សួស្តីពុកម៉ែបងប្អូនប្រជាកសិករទាំងអស់គ្នាមកទៀតហើយបាទជំហានជំហានទី2ណាបងប្អូនជំហានទី2បន្ទាប់ពីយើងបានតាក់តែងមែកស្វាយរួចហើយគឺយើងមកធ្វើជំរុះបាទយើងបាញ់ថ្នាំជំរុះស្លឹកចាស់បាទដើម្បីឲ្យបានលាស់លាស់ត្រួយថ្មីយើងថែទាំចេញជាយកជាផ្កាយកជាផ្លែអញ្ចឹងទៅអញ្ចឹងក្នុងវីដេអូនេះគឺខ្ញុំឲ្យកម្លាំងគាត់បានបាញ់ជំរុះបាទមើលជាក់ស្ដែងជាយើងបាញ់កំពុងតែបាញ់អឺឲ្យសពជ្រុងជ្រោយអឺសពស្លឹកសពត្រួយក្នុងដើមអញ្ចឹងទៅយើងបាញ់ចូលក្នុងដើមក្នុងអីអញ្ចឹងទៅធ្វើម៉េចឲ្យបានបាញ់សពបាទសពអញ្ចឹងកាលណាយើងបាញ់សពយើងអាចមានត្រួយលាស់ច្រើនយើងថែទាំទៅយើងបានផលច្រើនដូចគ្នាបងប្អូនអញ្ចឹងខ្ញុំនឹងព្យាយាម post វីដេអូឲ្យបានចប់បាទពីការធ្វើដំបូងរហូតបានផលបាទដើម្បីបងប្អូនបានទស្សនាអញ្ចឹងជាស្រ័យផងដែរបាទសម្រាប់រៀមច្បងឬក៏បងបងដែលគាត់បានចេះហើយបាទពេលខ្លះយើងបច្ចេកទេសខុសគ្នាអញ្ចឹងយើងបានផលដូចគ្នាបាទអញ្ចឹងសូមជួយ like ជួយ share ផងបងប្អូនដើម្បីបានវីដេអូថ្មីថ្មីពាក់ព័ន្ធនឹងការបញ្ជាស្វាយខុសរដូវអរគុណច្រើន។